ក្រុមយុវជនមកពីសាកលវិទ្យាល័យផ្សេងផ្សេងគ្នាប្រមាណជាជាង30នាក់បានស្ម័គ្រចិត្តមកចូលរួមជួយសម្រួលការរៀបចំកម្មវិធីបុណ្យសពរបស់លោកបណ្ឌិតកែមលីរហូតដល់ពិធីត្រូវបញ្ចប់សមាជិកគណៈកម្មការរៀបចំបុណ្យសពលោកបណ្ឌិតកែមលីនិងជាប្រធានបណ្ដាញយុវជនកម្ពុជាលោកតឹមម្លៃប្រាប់ថាដោយសារប្រជាពលរដ្ឋរាប់ម៉ឺននាក់ចូលរួមគោរពវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីទើបយុវជនមួយចំនួនមកស្ម័គ្រចិត្តជួយរៀបចំនិងសម្រួលពិធីបុណ្យសពទាំងថ្ងៃនិងយប់ដោយភាពស្មោះត្រង់គាត់មើលឃើញអំពីការស្មោះត្រង់របស់លោកបណ្ឌិតកែមលីហើយក៏មានយុវជនជាសិស្សនៅតាមសាកលវិទ្យាល័យដែលគាត់ធ្លាប់រៀនធ្លាប់ជួបឬក៏ធ្លាប់ចុះបណ្ដាញធ្វើការនៅតំបន់ព្រៃឡង់ឬតំបន់ណាដែលគាត់បានចូលរួមឬទាំងអស់នេះគាត់មានភាពស្នើសុំគាត់ចូលរួមក្នុងកម្មវិធីនឹងតែម្ដងបាទយុវជនដែលបានចូលរួមស្ម័គ្រចិត្តជួយរៀបចំពិធីបុណ្យសពលោកបណ្ឌិតកែមលីលើកឡើងថាពួកគេបានមកចូលរួមជួយដើម្បីរំលឹកដល់គុណនឹងការលះបង់របស់លោកបណ្ឌិតក្នុងកិច្ចការសង្គមកន្លងមកខ្ញុំពិតជាមានការដឹងគុណគាត់ក្នុងការចូលរួមជាមួយសកម្មភាពសង្គមហេតុនេះហើយខ្ញុំឃើញថាការស្លាប់របស់ពួកគាត់លោកគ្រូបណ្ឌិតនេះខ្ញុំឃើញថាគឺជាឱកាសមួយក្នុងការចូលរួមចំណែកក្នុងនាមខ្ញុំជាយុវជនដើម្បីធ្វើឲ្យសកម្មភាពនៃដំណើរការនៃកម្មវិធីមានដំណើរការល្អនៅក្នុងកម្មវិធីហើយបើសិនជាខ្ញុំសូមអរគុណផងដែរបើសិនជាមានយុវជនណាចង់ចូលរួមមកជាស្ម័គ្រចិត្តនៅក្នុងកម្មវិធីនេះអាចមកចូលរួមបានច្រើនពីព្រោះយើងឃើញថាមានការខ្វះខាតកម្លាំងច្រើនដែរក្នុងកម្មវិធីនឹងហ្មងអើយភាគច្រើននៅទីនេះយើងធ្វើតាក់ទងមួយសន្តិសុខហើយនិងអនាម័យនិយាយទៅយើងសេរីតាក់ទងមួយការចតម៉ូតូហើយភ្ញៀវច្រើនដែលគាត់មកចូលរួមហ្នឹងគាត់ថាគាត់ចូលតាមណាដើម្បីកុំឲ្យវាកកកុញខ្លាំងកុំឲ្យវាស្ទះហើយមួយទៀតតាក់ទងមួយការសម្រាមប្រមូលសម្រាមប្រមូលអីកុំឲ្យវារត់រាយនៅទីធ្លាបរិវេណបន់ស្បហ្នឹងហើយភាពច្រើនរកការវិភាគរបស់គាត់គឺយុវជនក៏តាំងតែស្ដាប់ហើយតាំងតែនិយាយតតគ្នាអញ្ចឹងហើយខ្ញុំគិតថាប្រហែលជាមកពីការទឹកចិត្តស្រឡាញ់របស់គាត់ចំពោះលោកគ្រូកាមលីទៅគាត់ហ៊ានបោះបង់ពេលវេលាឬមកចំណាយពេលដល់មីងយើងរបស់គាត់ហ្នឹងមកចូលរួមក្នុងកម្មវិធីសពហ្នឹងក្នុងពិធីបុណ្យសពរបស់លោកបណ្ឌិតកែមលីគេឃើញមានតំណាងទូតតំណាងគណៈបកមិនកាន់អំណាចតំណាងអង្គការសង្គមស៊ីវិលសមាគមនិងប្រជាពលរដ្ឋជាច្រើនបានចូលរួមគ្រប់វិញ្ញាណក្ខន្ធនិងរំលែកទុក្ខជាមួយគ្រួសារសពដែលបានបង្ហាញពីភាពសោកស្ដាយចំពោះមរណភាពរបស់លោកសពរបស់លោកនឹងត្រូវដង្ហែចេញពីវត្តចាស់នៅម៉ោង7ព្រឹកថ្ងៃអាទិត្យនេះឆ្ពោះទៅកាន់ខេត្តតាកែវតាមផ្លូវជាតិលេខ3ដើម្បីត្រៀមបញ្ចុះ